ថ្មីគឺ Asus TuF F15 ខេមសូនប្រាំមួយនេះប្រហែលជាចង់ដឹងស្ពេកអេស៊ូថាហ្វអេចខេមសូនប្រាំមួយនេះប៉ុន្មានហើយចំពោះស្ពេកគឺ CPU Core i5 ចំនួនទី10 300 សំទោស 136 សាមសិបអេកមានRAM 8GB SDP 256 អេក្រង់15.6 Full HD IPS High Man VGA NVIDIA GTX 1060 Ti 4G HDMI USB 3 ចំនួន 2 ហើយមាន port IC មាន port audio jack ទៅផ្នែក keyboard វិញ keyboard មាន លក្ខណៈ RGB ហើយយើងអាច ដូរ ពណ៌ បាន មាន setting នឹង TuF A15 ដែរ តែ A15 ចំណុច ពិសេស របស់ A15 នេះ គឺ Wi-Fi គឺ ប្រើ Wi-Fi 6 បោចំពោះ port ខាង ឆ្វេង វិញ គឺ មាន USB 2 ចំនួន 1 ហើយ មាន port lock សារ ចំពោះ ផ្នែក ខាង ក្រោយ វិញ គឺ ខុស ពី A15 ចំពោះ A15 វិញ គឺ លក្ខណៈ carbon ដែល រលោង ពណ៌ ប្រផេះ ពណ៌ A15 វិញ គឺ លក្ខណៈ ពណ៌ ខ្មៅ ដែល ខាង នេះ ឆ្នូត ក្រើម ហើយ logo TuF គឺ ខ្មៅ អ្នកទាំងអស់គ្នាអាចចូលទៅប្រើការជាមួយនឹងការងារកាត់តវីដេអូឌីហ្សាញអាយធីក្រាហ្វិកផ្សេងៗឬមួយទៀតបើចំពួរប្លង់វិញក៏ខ្ញុំរីកមែនឲ្យប្រើដែរអ្នកទាំងអស់គ្នាប្រហែលជាចង់ដឹងតម្លៃអេស៊ូនេះតម្លៃប្រមាណហើយចំពោះតម្លៃវិញគឺតម្លៃ $799 អ្នកទាំងអស់គ្នាអាចរកជាបាននៅវីតិចទាំង 3 សាខាអូខេ complete ជួបគ្នានៅវីដេអូក្រោយ